ជាសួស្តីអ្នកទាំងគ្នានាងខ្ញុំស្រីណៃពីនិតសៀដណេតថ្ងៃនេះខ្ញុំត្រឡប់មកវីដេអូមួយទៀតដែលជាវីដេអូលើកនេះខ្ញុំធ្វើវីដេអូ question and answer លក្ខណៈឆ្លើយសំណួរនៅសំណួរបច្ចេកទេសមួយចំនួនដែលមានមិត្តមួយចំនួនឧស្សាហ៍តែងតែឆាតមកសួរខ្ញុំពីបញ្ហាទាំងអស់នោះអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយក3សំណួរយកមកឆ្លើយសម្រាប់អ្នកទាំងអស់គ្នាជាមុនសិនតែសំណួរដែលខ្ញុំនឹងត្រូវលើកយកមកបកស្រាយហ្នឹងគឺទី1គឺពីរបៀប render វីដេអូជា alpha ពីកម្មវិធី After Effects មានមិត្តភក្តិមួយចំនួនគាត់អត់ដឹងថាត្រូវ render alpha ផ្ដាច់ background ពី AE ហ្នឹងគឺធ្វើយ៉ាងម៉េចទេអញ្ចឹងខ្ញុំនឹងឆ្លើយនៅសំណួរហ្នឹងហើយសំណួរទី2ហ្នឹងយើងនឹងនិយាយអំពីការបញ្ចូលនៅ Cert plugin CV and Smart ពីការគឺជា plugin មួយដែលនាំផាតពី Illustrator មកកម្មវិធី Cinema 4D ចា៎ហើយសម្រាប់សំណួរទី3ចុងក្រោយនេះគឺជាសំណួរដែលមានគេសួរញឹកញាប់មែនតើគឺពីរបៀបដាក់វីដេអូទៅក្នុងផ្ទាំង Bumper ដែលភាគច្រើនគាត់ធ្វើ Bumper តាមខ្ញុំរួចហើយប៉ុន្តែគាត់តែងតែមានជួបបញ្ហាឧបសគ្គនៃការដាក់វីដេអូចូលតែងតែដាក់វីដេអូមិនចូលមិនឃើញវីដេអូនៅក្នុងហ្នឹងហើយជួនកាលទៅវីដេអូហ្នឹងគឺអត់ដើរតាមកាមេរ៉ា Bumper ហ្នឹងអញ្ចឹងយើងនឹងបកស្រាយនៅសំណួរទាំង3នេះទាំងអស់គ្នាអញ្ចឹងសូមអញ្ជើញទៅមើលដំណោះស្រាយទាំងអស់គ្នាអរគុណច្រើនចា៎អញ្ចឹងឧទាហរណ៍ថានៅក្នុងកម្មវិធី After Effects នេះគឺជាការងាររបស់ខ្ញុំហើយខ្ញុំនឹងចង់ render វាទៅជា alpha អញ្ចឹងយើងចូលទៅ composition ហើយយើង add to render queue បន្ទាប់មកទៀតយើងចុចនៅកន្លែង output មួយយួរនេះកន្លែង lossless នេះយើងធីកទៅអញ្ចឹងបន្ទាប់មកមុនដំបូងយើងត្រូវជ្រើសរើស file format ដែលលោកអ្នកចង់បានសិនអាចជា avi ឬក៏ជា quicktime ឬក៏ជា file imax sequence ខ្ញុំឧទាហរណ៍ថាមិនថាជាលោកអ្នកយក avi ក៏ដោយដើម្បីបានជា file alpha នោះគឺដាច់ background នោះគឺយើងត្រូវបដូរកន្លែង video output ហើយត្រង់ channel នេះយើងត្រូវដូរពី rgb មក rgb plus alpha ចា៎អញ្ចឹងសម្រាប់ file AVI ហើយសម្រាប់ quick time វិញតែបើលោកអ្នកមិនឃើញ quick time ទេគឺបានន័យថានៅក្នុងកុំព្យូទ័រលោកអ្នកគឺមិនទាន់បានបញ្ចូល set up quick time ទេលោកអ្នកអាច download quick time player យកមកបញ្ចូលនៅក្នុងកុំព្យូទ័ររបស់យើងសិនហើយបន្ទាប់មកយើងនឹងបាន file format quick time នេះដូចគ្នាដែរខ្ញុំទម្លាប់ប្រើជាមួយ quick time ពីព្រោះវាមាន size តូចជាង file AVI អញ្ចឹងយើងប្រើ quick time ហើយត្រង់ដូចគ្នាអញ្ចឹងបើត្រូវជាប់ background យើងអាចប្រើយក RGB តែបើយើងត្រូវការ alpha background យើងត្រូវដូរ channel នេះទៅ RGB plus alpha បន្ទាប់មក OK ចា៎ហើយបន្ទាប់មកយើងអាចឈរទៅកន្លែង text ហ្នឹងទៅចា៎ជ្រើសរើសកន្លែងដែលយើង render ឧទាហរណ៍ខ្ញុំ render ដាក់ desktop សិនចុះជាឧទាហរណ៍ហើយយើង click render ចា៎ឥឡូវវានឹង render ជា file alpha ហើយឥឡូវបើយើង test វាជាមួយនឹងកម្មវិធី After Effects ហ្នឹងតើចុះឧទាហរណ៍ new composition okay ហើយខ្ញុំដាក់solid okay composition យើង change ទៅ18វិញទៅចា៎ហើយឥឡូវខ្ញុំនឹងយកវីដេអូដែលខ្ញុំ render អម្បាញ់មិញនៅលើ desktop តែទាញចូលមក okay ឥឡូវយើងទាញវីដេអូអម្បាញ់មិញចូលចា៎លោកអ្នកឃើញទេវាបានផ្ដាច់ background ហើយគឺ background របស់វាគឺ alpha ចា៎ចា៎ហើយសម្រាប់ការ download នៅ plugin Cineversity វិញ CV at Smart វិញគឺយើងត្រូវចូលទៅក្នុងកម្មវិធី website cineversity.com ទៅហើយនឹង YCV at Smart នេះប៉ុន្តែដោយសារតែឥឡូវដោយសារតែមានការ update ថ្មីក្នុងការ download pluginCineversity at Smart នេះ CV at Smart នេះគឺយើងត្រូវការមាន account Cineversity ប៉ុន្តែមិនដឹងហេតុអ្វីទេសូម្បីតែខ្ញុំឥឡូវក៏ log in ចូល account នោះអត់បានដែរហើយបើកើតថ្មីក៏មានបញ្ហា error ច្រើនទៀតដោយសារតែវាឥឡូវ Cineversity នេះគឺគេត្រូវគេសហការជាមួយនឹង Maxon តែម្ដងហើយយើងមាន account យើងចូលទៅក្នុង website Cineversity នេះវាត្រូវចូលជាមួយនឹង account Maxon អញ្ចឹងវាមានការ error វាមានការ update ច្រើនអញ្ចឹងដើម្បី
លោកអ្នកងាយស្រួលខ្ញុំបានប្រវាយplugin ហ្នឹងនៅក្នុង link description ហើយលោកអ្នកអាច download នៅក្នុង description ហ្នឹងបានដែលវាជា file raw ហើយនៅពេលដែលលោកអ្នក download មកលោកអ្នកអាន CV ចេញទៅលោកអ្នកនឹងឃើញ CV at smart បន្ទាប់មក CV at smart folder ហ្នឹងបន្ទាប់មកយើងត្រូវ copy CV at smart ហ្នឹងចាហើយយើងចូលទៅក្នុង drive C របស់យើងហើយចូលទៅក្នុង program file ហើយចូលទៅក្នុង folder maxon តោះមកទៀតយើងជ្រើសរើសនៅកម្មវិធី Cinema 4D version នៃលោកអ្នកប្រើប្រាស់ឧទាហរណ៍ថា version 19ឬក៏20អីចឹងយើងคลิกចូលទៅហើយយើងចូលទៅក្នុង plugin បន្ទាប់មកយើងត្រូវការ paste នៅ folder CV at smart ហ្នឹងចូលទៅក្នុង plugin ហ្នឹងទៅជាការស្រេចដែលសារតែឥឡូវគឺខ្ញុំមានហើយអញ្ចឹងខ្ញុំអត់មាន pass ទៀតទេចា៎បន្ទាប់ពីលោកអ្នកបញ្ចូលអញ្ចឹងហើយនៅពេលដែលលោកអ្នកបើកនៅកម្មវិធី Cinema 4D លោកអ្នកនឹងឃើញ plugin CV at smart នេះនៅក្នុងក្រោមប៊ូតុង plugin ហ្នឹងចូលទៅយើងនឹងឃើញយើងមាននៅ plugin CV at smart ហ្នឹងហើយចា៎ចា៎ហើយសម្រាប់ការដាក់វីដេអូចូលទៅក្នុង bumper វិញចា៎នេះគឺជាវីដេអូ sample bumper sample ដែលខ្ញុំបានធ្វើនៅក្នុងទូទ្រាការពីលើកមុនដោយដែលលោកអ្នកបានដឹងស្រាប់ចាអញ្ចឹងដើម្បីដាក់វីដេអូដើម្បីដាក់វីដេអូចូលទៅក្នុងផ្ទាំង bumper មួយនេះទី1គឺយើងត្រូវដឹងថាមួយណាជាកន្លែងដែលយើងសម្រាប់ដាក់វីដេអូចាគឺ cube មួយនេះបើខ្ញុំ view វាជា solo បានថាឃើញតែឯងគឺជាផ្ទាំងមួយនេះដែលខ្ញុំបាន split វាចេញពីផ្ទាំង TV នេះគឺផ្ទាំង TV ចាឥឡូវបើខ្ញុំដាក់ solo វាគឺផ្ទាំងខ្ញុំដោះកាមេរ៉ាចេញមួយផ្លែតគឺផ្ទាំង Cube ដែលខ្ញុំបានបង្កើតសម្រាប់ដាក់វីដេអូហ្នឹងបន្ទាប់មកទៀតគឺខ្ញុំ merge it editable ហ្នឹងចែបន្ទាប់ពីខ្ញុំ editable ហើយខ្ញុំបាន split វានៅត្រង់កន្លែងប្លោះខាងមុខនេះចែប្លោះខាងមុខនេះនេះតែប្លោះខាងហ្នឹងហើយខ្ញុំ split វាចេញមកខាងក្រៅពេលដែលខ្ញុំ split វាមកខ្ញុំបានផ្ទាំងមួយទៀតដែលជាវីដែលខ្ញុំដាក់ឈ្មោះថាជា video footage ហ្នឹងចានេះតែខ្ញុំដាក់ឈ្មោះជាវីដេអូ footage ហ្នឹងបើខ្ញុំមើលតែឯងគឺវាជាផ្ទាំងមួយដែលស្ដើងអត់មានអីទេគឺកន្លែងហ្នឹងហើយដែលជាកន្លែងដែលខ្ញុំសម្រាប់ដាក់វីដេអូចាអញ្ចឹងបន្ទាប់មកទៀតគឺយើងដូចដែលយើងបានដឹងអញ្ចឹងគឺយើងចាប់ផ្ដើមបើក buffer ទៅឲ្យវាទាំងអស់បន្ទាប់មកកន្លែងត្រង់កន្លែងដែលខ្ញុំដាក់សម្រាប់ដាក់វីដេអូហ្នឹងគឺខ្ញុំបើក buffer ទៅឲ្យវាដែល buffer ទី1គឺជា buffer រួមទាំងអស់ហើយ buffer ទី2ហ្នឹងគឺជា buffer តែផ្ទាំងមួយនឹងមួយទេចាតែផ្ទាំងមួយនឹងមួយទេបន្ទាប់មកទៀតបន្ទាប់ពីខ្ញុំបើក buffer នឹងហើយខ្ញុំត្រូវ right click Cinema 4D Take ហើយខ្ញុំបើកនៅ Your External Compositing ដែលមានសញ្ញាមួយនេះចាអញ្ចឹងលោកអ្នកដែលមួយចំនួនគាត់យល់ច្រឡំថាគាត់អត់យល់ថាអ្វីជា External Compositing គាត់ថាបើក External Compositing ដើម្បីដាក់វីដេអូចូលតែគាត់អត់ដឹងថា External Compositing នឹងជាអ្វីអញ្ចឹងខ្ញុំចង់បញ្យល់ឲ្យច្បាស់ថាយើងបើក External Compositing មិនមែនបើកត្រឹមតែផ្ទាំងវីដេអូហើយយើងអាចបើកនៅកន្លែងណាទាំងអស់ object ណាក៏ដោយដែលយើងចង់បានចំណុច animation របស់វាហើយនឹងចំណុចទីតាំង anchor point ដូចជាវីដេអូ footage ហ្នឹងនៅពេលដែលខ្ញុំបើកអញ្ចឹងនៅពេលដែលទៅកម្មវិធី after effect ខ្ញុំនឹងបានណាល់មួយដែលណាល់នោះមាន motion មានចលនាជា position ជា rotation ហើយនឹងជាចំណុច anchor point ផងដែររបស់ object ដែលយើងបើកនឹងអញ្ចឹងมันប្រកាសថាជាផ្ទាំង bumper ជួនកាលទៅយើងចង់បន្ទប់អីមួយបន្ទប់ផ្ទាំង HUD អីមួយនៅកន្លែងណាឬថាបន្ទប់ផ្ទាំង HUD នៅលើកន្លែងនេះចុះអញ្ចឹងខ្ញុំត្រូវបើកនៅលើ cloner មួយនេះឧទាហរណ៍ចានៅលើ cloner ទាំងអស់ហ្នឹងអញ្ចឹងខ្ញុំអាចបើកនៅ external compositing នៅត្រង់ហ្នឹងក៏បានដូចគ្នាដែរចំណុចនេះសង្ឃឹមថាអ្នកតងគ្នាតន់អញ្ចឹងយើងបើក external compositing ដើម្បីទទួលបានណាល់មួយនៅក្នុងកម្មវិធី After Effects ដែលណាល់នោះមាន motion keyframe របស់ position របស់ទីតាំងរបស់ rotation ហើយនិងរបស់ anchor point ផងដែរចាបន្ទាប់ពីយើងបើកអញ្ចឹងហើយគឺយើងត្រូវចូលទៅក្នុង render setting ហ្នឹងយើងកំណត់បើកនៅ object buffer ដែលយើងមានទាំងអស់ហ្នឹងអូខេដោយ object buffer 1និង object buffer 2ព្រោះនៅ scene នេះខ្ញុំបើកតែមួយទេតែមួយគឺជា buffer រួមហើយទី buffer 2ហ្នឹងគឺជា buffer របស់កន្លែងផ្ទាំងដាក់វីដេអូហ្នឹងហើយបន្ទាប់មកយើងចូលទៅក្នុង save នេះយើងត្រូវ save multiple ឲ្យហើយអ្វីដែលសំខាន់នោះគឺត្រង់ compositing project file
គឺជាកន្លែងដែលយើង sale ដើម្បីទទួលបានណាល់របស់ ethanol compositing នឹងឯងយើង click ទៅលើ sale relative ហើយនឹង include 3D data ហើយយើងចុច sale project បន្ទាប់មកទៀតយើងជ្រើសរើសទីតាំងដែលយើង sale ហើយយើងចុច sale ទៅចាសម្រាប់បងប្អូនដែលមិនដឹងពីរបៀបបើករបៀប ethanol compositing របៀប file workflow របស់វាទេអាចចូលទៅក្នុង link ខាងក្រោមដែលខ្ញុំបានដាក់ខ្ញុំធ្លាប់ធ្វើ video តាក់ទងនឹងវាដែរចាចាហើយមួយវិធីទៀតខ្ញុំផ្លេចប្រាប់ទៅគឺការ sale នៅ ethanol compositing នេះ compositing project file នេះគឺវា sale វាកំណត់នៅ data ទាំងអស់ទៅតាមការ output របស់យើងទៅតាម frame ដែលយើងបានកំណត់នៅទីនេះអញ្ចឹងសូមច្បាស់នៅការរៀបចំនៅទីតាំង frame ដែលយើងត្រូវ sale ឲ្យហើយហើយយើងត្រូវ sale កំណត់នៅចំនួន multipath អីគេខ្លះយើងកំណត់វាហើយហើយអញ្ចឹងបន្ទាប់មកជាចុងក្រោយនឹងទើបយើង saleethanol compositing compositing project file នឹងចាអូខេហើយបន្ទាប់មកយើងជួយ render អញ្ចឹងបន្ទាប់ពីយើងបាន render ចប់សពគ្រប់យើងចូលទៅក្នុងកម្មវិធី after effect វិញម្ដងចាបន្ទាប់មកយើងទៅបើក file .aec ដែលយើងបាន save ពីកម្មវិធី Cinema 4D នឹងចាមួយនេះ Cinema 4D វានឹងឲ្យមកជា3ផ្ទាំងមួយនេះដែលតែមានផ្ទាំង solid នឹងបានថា null ដែលយើងបើកនឹងគឺមានមកជាមួយហើយហើយយើងចូលទៅក្នុង bumper នឹងហើយយើង click ទៅលើ bumper នេះចាអញ្ចឹងលោកអ្នកបានឃើញអញ្ចឹងនេះយើងមាន null មួយដែលជាផ្ទាំង screen របស់ video footage ដែលយើងបានបើកនឹងបើលោកអ្នកចុចអក្សរ U ដើម្បីមើល keyframe ចាអញ្ចឹងវាបាន keyframe របស់ទីតាំង null ផ្ទាំង bumper យើងដែល keyframe នេះគឺវាមាន anchor point position orientation និង rotation x y z នឹងឯងចាហើយនេះគឺជាកន្លែងមួយដែលសំខាន់មែនទែនដើម្បីយើងយកវាដើម្បីចូលទៅក្នុងវីដេអូដើម្បីឲ្យវីដេអូនឹងវាមាន animation មានរត់ទៅតាមកាមេរ៉ាអញ្ចឹងឥឡូវខ្ញុំសូមអត់និយាយពីរបៀប composing ទេព្រោះខ្ញុំបាននិយាយនៅវីដេអូមុនហើយឥឡូវយើងអាចយកផ្ទាំងពួកនេះវាគឺជាផាសដែលលាយបញ្ចូលគ្នាអញ្ចឹងយើងអាចយកអារូបដែលស្អាតមកតែម្ដងតែម្ដងដែលមិនចាំបាច់ compose អីចានេះគឺជារូបដែលស្អាតតែម្ដងអូខេហើយដើម្បីដាក់វីដេអូចូលទៅក្នុងផ្ទាំង bumper ហ្នឹងទី1យើង copy វីដេអូ footage ណាលហ្នឹងទៅដើម្បីកុំឲ្យមានការខុសឆ្គងអីយើង control D ទៅគេហើយខ្ញុំអាចបិទភ្នែកខ្ញុំអាចបិទភ្នែកអានេះសិនចុះអា4នេះក៏អញ្ចឹងដែរចាអញ្ចឹងយើងត្រូវបង្កើត composition មួយសម្រាប់ដាក់វីដេអូអញ្ចឹងខ្ញុំបង្កើត new composition ខ្ញុំដាក់ថា video replace អូខេហើយបន្ទាប់មកយើងអាចទាញវីដេអូរបស់យើងចូល import ចូលមកអូទៅហៅថាវីដេអូមួយនេះចុះអូខេចាវីដេអូមួយនេះបន្ទាប់មកទៀតលោកអ្នកចូលទៅក្នុង composition របស់លោកអ្នកហ្នឹងលោកអ្នកឈរទៅលើ null ដែលលោកអ្នកបានបើកបាន copy ហ្នឹងហើយយើងចុច al អូខេចុច al ជាប់ហើយយើងទាញផ្ទាំងវីដេអូ replace របស់យើងហ្នឹងចូលមកវានឹង replace automatic ហើយដែលមាន keyframe ដូចនឹង null នឹងដែរអូខេប៉ុន្តែលោកអ្នកប្រកាសជាឆ្ងល់ថាលោកអ្នកមួយចំនួនប្រហែលជាគាត់ភ្លេចបើគាត់មើលទូរទស្សន៍ធារារបស់ខ្ញុំគាត់ភ្លេចថាអូយអត់ឃើញវីដេអូតើដែរលោកអ្នកត្រូវចាំថា null ដែលបានមកពីកម្មវិធី Cinema 4D បើយើងជួយទៅមើល opacity វាគឺវា 0% អត់ឃើញទេចាអញ្ចឹងយើងចូលទៅក្នុង composition យើងដូចគ្នាជួយអក្សរ T ហើយយើងដំឡើង opacity វាទៅ 100% ទៅចា opacity គឺកម្រិតច្បាស់ចាលោកអ្នកអង្ឃើញហើយឥឡូវវីដេអូយើងប៉ុន្តែវាមានបញ្ហាមួយគឺថាវាធំពេកអញ្ចឹងយើងអាចជួយអក្សរ S គឺ scale ហើយយើងបន្ថយវាអូខេបន្ថយចាបន្តមកទៀតវាមានបញ្ហាទៀតគឺវាមានចលនាដើរតាម bumper ប៉ុន្តែវាអត់នៅក្នុង bumper នឹងដដែលអញ្ចឹងហើយនេះគឺជាពេលដែលយើងត្រូវប្រើនៅ object buffer ដែលយើងបានបើកហ្នឹង object buffer ផ្ទាំង screen video ហ្នឹងដែលខ្ញុំបានបើកគឺ object buffer លេខ1ចាលេខ1នេះគឺជា object buffer តែផ្ទាំង screen ហ្នឹងទេអញ្ចឹងខ្ញុំទាញ object buffer ហ្នឹងចូលមកចាហើយបន្តទៀតខ្ញុំត្រូវជួយនៅកន្លែង toggle switch នេះចាហើយខ្ញុំត្រូវបដូរកន្លែង video replace ហ្នឹងខ្ញុំបដូរទៅ luma mate អញ្ចឹងវានឹង track mate វាជាមួយនឹងអា buffer ដែលនៅពីលើនឹងហើយអូខេហើយលោកអ្នកអាចកែគុណ scale វាបន្ថែមទៀតទៅបើសិនជាវាធំពេកឬក៏វាទូចពេកអីអូខេ
ចាហើយបើសិនជាវីដេអូនេះវាមើលទៅខុសពីវីដេអូដើមបានន័យថាវីដេអូហ្នឹងវាជាអត្តពលជាមួយភ្លើងនេះយើងអាចជួចឈរទៅលើ composition ហ្នឹង AA ហើយកន្លែង supply នេះយើងអាច off ចាអញ្ចឹងវានឹងដូចវីដេអូដើមហើយចាអញ្ចឹង external compositing គឺមានសារៈសំខាន់ណាស់ឥឡូវឧទាហរណ៍បើសិនជាខ្ញុំបិទវីដេអូនេះហើយខ្ញុំទាញវីដេអូ replay ឆៅតែម្ដងហើយខ្ញុំគ្រាន់តែ track make វា luma make វាលោកអ្នកឃើញទេគឺថាបើយើង preview ទៅគឺវីដេអូនេះគឺវាអត់មានដើរតាមកាមេរ៉ាទេឃើញទេ bumper ជាតែ bumper មាន animation ទៅហើយវីដេអូវានៅ still ដដែលទោះបីជាវាមាន track make ជាមួយ object buffer តែវានៅ still ដដែលវាអត់មាន animation 3D វិញយើងជួយ toggle switch មកវិញគឺវាមាន 3D ចេះអូខេទីញ៉ានេះឡើងលើវិញអូខេលោកមនីសិនវាមាន 3D គឺវាដើរទៅតាមកាមេរ៉ាបើយើង solo វាមើលតែឯងនេះលោកអ្នកឃើញវាជា 3D ហើយវាដើរទៅតាមកាមេរ៉ាដែលយើងយកមកពីកម្មវិធី Cinema 4D ហ្នឹងចាអញ្ចឹងគឺការ replace video ចូលទៅក្នុង bumper ហ្នឹងគឺវាមិនមានលក្ខណៈស្មុគស្មាញអីប្រមាណទេយើងត្រូវចាំថាទី1យើងត្រូវផ្ដាច់កន្លែងដែលយើងត្រូវដាក់ video ឲ្យហើយសិនផ្ដាច់វាជាផ្ទាំងមួយដែលស្ដើងដូចដែលខ្ញុំបានប្រាប់អញ្ចឹងហើយបន្ទាប់មកទៀតគឺយើងបើក buffer ទៅឲ្យវាហើយយើងបើក external compositing ទៅឲ្យវាដើម្បីយើងទទួលបានណាល់នេះនៅក្នុងកម្មវិធី After Effects ចា៎ហើយបន្ទាប់មកទៀតគឺធ្វើទៅតាមដូចដែលខ្ញុំបានបង្ហាញអញ្ចឹងចា៎ប្រសិនបើជាលោកអ្នកមិនយល់ច្បាស់ត្រង់ចំណុចណាទេអាច comment សួរឬក៏អាចសួរខ្ញុំនៅក្នុង page Need Share ក្នុង Facebook ឬក៏ជាអាចចូលរួមជាមួយនឹងក្រុមNeed Share នៅក្នុង Facebook ដូចគ្នាចាស់អរគុណច្រើនសម្រាប់ការទស្សនាហើយយើងជួបគ្នានៅវីដេអូបន្ទាប់ទៀតដែលតាក់ទងនឹងកម្មវិធី Graphic Design ឬក៏ Motion Design អរគុណច្រើន